งกับพลายในครั้งสัปดาห์นี้ดังน้องสำแดงดาวโลกสวรรค์ที่ฮาลตาวิเตอร์ตามรอยเรื่องจองบ้านไปอยู่ริริเทศนาโดยต่อเติมនឹងទប់ស្កាត់ជំងឺ Covid 19 តាមការណែនាំរបស់ក្រសួងសុខាភិបាលផឹកត្រូវណ៎ឯងបោះទីតាំងឲ្យហើយមើលឲ្យវាស់ម៉ែត្របាទជីអញអង្គុយឲ្យនេះហើយម៉ែត្រកន្លះពីគ្នាឯងផឹកមែនក៏តែយើងត្រូវតែការពារដូចគ្នាអើកាលាបោះមេឥឡូវឯបោនោមនាងគុយម្លឹងអាណាបោះមេអញគ្រឿងត្រង់អញខ្លាចតែប៉ុន្តែអញអត់ផឹកមើលបាយមិនបានមើលនឹងផឹកវិណាបណៃមកហើយអញមកផុសទាំងភ័យហ្នឹងប៉ុន្តែអញនិយាយតាមត្រង់ណាបើគេដើរផ្សាយរាល់ថ្ងៃដើរផ្សាយសង្កេតមីក្រូបើថានឹងឲ្យឆ្លងទៀតមានតែយើងប្រហែលយើងមិនការពារវាត្រូវនិយាយចាំត្រូវអញឃើញមេភូមិមិនឃើញបលិសអីណាលោកចាវត្តដើរប្រកាសមេក្រូចំបែកមេក្រូតាមផ្លូវមុខផ្ទះយើងនេះគេប្រាប់ប៉ុណ្្នឹងហើយនៅឆ្លងទៀតមានតែយើងមិនការពារយើងប្រហែលខ្លួនយើងតាយើងធំអស់ហើយត្រូវវាមិនមែនចេះតែឆ្លងឯណាព្រោះយើងមិនការពារយើងមិនចេះទប់ស្កាត់យើងមិនចេះអនាម័យហ្នឹងវាឆ្លងឯងគេថាផ្ដើមមកពីពួកយើងមិនផ្ដើមមកពួកយើងផ្ដើមមកពីជំងឺហ្នឹងវាកើតហេយើងការពារផ្ដើមមកពីយើងបើយើងខ្លួនឯងមិនការពារខ្លួនឯងឲ្យអ្នកណាការពារអញហើយយកតបឲ្យបានហើយឯងយកតស្រាឯងផឹកតឯងទៅកុំប៉ះពាល់ដបអញតើអញមួយណានេះអានេះឯងពេលខ្លីឯងស្មានណាបានឲ្យបានខ្លែមមកឲ្យពមៀលអញទីមិនចុះយ៉ាអញអឺឯងមើងឲ្យមុនអារឿងខ្លាចគេថាស្អីគេនេះហ៎ថ្ងៃមុនគេផ្អើលស្ងោពងមន់ស៊ីជាបានជំងឺស្អីគេហ្នឹងអើអីអញឆ្ងល់អ្នកភូមិអញនេះក៏ឆោតម្លេះអើមកគ្រួសារអញអ្នកចិត្តខាងមកភូមិប្រអោនោមទិញពងមន់ឲ្យមកស្ងោស៊ីពេញផ្ទះអញឆ្ងល់ពួកហ្នឹងក៏ឆោតឆោតម្លេះចុះឯងណាស់ណាពិភពលោកគេរកអាថ្នាំជាបានមិនទាន់ជាឯងក៏យកពងមន់មកស្ងោស៊ីជាអញឆ្ងល់ក៏ល្ងងជឿគេម៉េចអីគេផ្អើលគ្រប់គ្នាអើគេផ្អើលហ្នឹងឯងអត់ចេះចាក់ណាចុះអីអត់ចាក់ណាចុះឯងអញស្ងោស៊ីដែរយោពីគ្រាប់អ៊ឹមអាយអស់ម៉ានហេអស់ម៉ានពីគ្រាប់អញស៊ីទាំងច្បោកទេនោះដល់ពេល YouTube បាត់ដល់តែគេនិយាយលេងអញនិយាយរឿងពោមន់អញខ្មាស់គេអត់ចង់ចូលស្រុកអញដើររត់ទិញពោមន់អត់បានហ្នឹងហ្នឹងនេះអញសុំអឺស្អីវាចឹងហ្អែងធ្វើចឹងហ្អែងឌឺគេទៀតញ៉ិនមកគេឲ្យយកពាក់មន់ឲ្យយកតែពាក់សក់អ្នកការពារបានស្អីគេចាញ៉ែយើងផឹកយើងពាក់នឹងសិនយើងផឹកឲ្យបានពាក់ចមោះអាចទៅផឹកឲ្យពាក់ចមោះឲ្យផឹកកើតអើនេះធម្មតាអញឃើញគេលាងដៃនឹងអកលអើស្អាតដៃអើតែជំងឺនឹងឆ្លងចូលសួតតាហ៎ឆ្លងចូលសួតតាឡងចូលសួតមែនអើដកដង្ហើមទៅចូលសួតវាស៊ីសួតនេះតាអើស៊ីគ្រឿងក្នុងស៊ីគ្រឿងក្នុងឲ្យអ្នកបាញ់អកលនឹងអកលបានតែដៃស្អាតតែដៃនឹងអើយើងនេះផឹកស្រាសនេះអានេះជាតិអកល10 20%លៀងកាពះលៀងសួតការពីកាពះការពីសួតការពីថ្លើមអើមិនអត់ប្រយោជន៍ណាផឹកអើមិនអត់ប្រយោជន៍ទេឥឡូវអញស្ដាប់ហើយហើយអញកាន់តែចង់ផឹកហើយអាអាជីអាជីអញនិយាយរឿងមន់តន់ហើយអញនិយាយរឿងមន់មន់ហើយអាពងមន់ហ្នឹងអើស៊ីពងមន់អញទៅរត់ទិញពងមន់អត់បានទិញមិនតន់គេហើយដឹងក្រោយគេអើទិញអត់តន់អញលបលបចាប់បានមន់មួយអូហើយសំណាងហើយបានចាប់មន់ហើអញបរឺតអញបរឺតយូពងអូមកភ្លក់អូបានមកគ្រាប់ហ៎មិនពងណាមកអីសួតសួតមន់អូយអញប្រាប់ថាឲ្យថាកោះវាថាសួតអានេះអើសួតតែកោះដូចគ្នាអញចាត់ជីឲ្យវាបានស្ងោតាមគេអត់អញរកអញបានសយហើយរកពងមន់អត់បានទេអញតែឃើញមេគ្រួច
อาสักครูเมียนาไอ้เงาตังมีจะบัดมันเมียนปองลงนักบ้านเสียปองครูยังไงเงาปองหมดไอ้เงาปองครูไอ้ครูไอ้เงาปองนะโอ้ยไอ้เงาเอ้ยไอ้ตุ๊กก็มาตาบอลแน่ไอ้จี้ไอ้ตุ๊กได้มั้ยอ่ะไอ้ตีดจักหมดไอ้น่ะเพิ่นจังไอ้เลยจักบ้านลุยฮะไอ้มันต้องบ้านกวนดอบน่ะนังไอ้ตรึมไอ้อาซีปูหมดไอ้ซีปูครูจังนี่ไอ้คลายมื้อเองหมองเด้อไอ้ใจก็ดัดไอ้ใจก็ดัดยงไอ้ตัวนี้พัดซีอ่ะจะจำนี่เนี่ยยอมក្រោចមកក្រោចនោមគ្នាផឹកអត់ទេកោកាយមកណែទូសាប់មានអត់ទេកោកេអញទេទៅអត់ចូលនោះតាំងស្មៅណាមកអញទៅតាំងដើមផឹកឯងស្វឹងបាត់អញគេរកគេអត់ឃើញអញថាផឹកចូលអញអោះអញដើរដល់1លីត្រអញលើកសម្បត្តិដងតែមកអូអញតាមមិនធន់ហើយដល់គេដឹងថាពួកឯងមកហ្នឹងអញថែមកន្លះលីត្រទៀតតាមប្រៅប្រៅប្រៅមកហើយឥឡូវយើងមិនបាច់ទៅជុលដល់ដៃទេលើកពីចម្ងាយមកណាយើងកាត់បន្ថយការជួបជុំគៀកគៀកគ្នាមួយរយៈពេលហ្នឹងទៅយើងមានជីវិតផឹកឯក្រៅទៀតយើងសង្ឃថាយើងប្រអាអាការសុបាយហ្នឹងមួយរយៈពេលខ្លីគុំសុបាយជ្រុលពេកសុបាយចិត្តគិតសុបាយចិត្តពិចារណាសុបាយចិត្តការពារអានោះដើរផងអញឃើញប៉ាក់ម៉ាស់នោះអូយអញអត់ពាក់ម៉ាស់តែអញពាក់មួកថ្មីចាំផ្លូវមួកវាហើអញថ្មីទៀតក្រូចមួកវាហើអញអស់មួកលើកខ້ອຍឯងមកអត់មានពាក់មួកឯងពាក់អាវហើយនិយាយទៅឯងណាលើជុលពីចម្ងាយយើងបាច់ញ៉ាំត្រាជឿអញគេមិនឆ្ងាញ់ជុលគេឆ្ងាញ់ផឹកឯងបបផឹកអត់ជុលមិនសបាយអ្ហាឯងសួរឯងណាម៉ាស់ណាម៉ាស់ឯងឲ្យពាក់ម៉ាស់ការពារឯងឆ្លងតឯងងាប់តឯងវាមិនអីទេសំខាន់ឆ្លងកូនចៅបងប្អូនឯងនៅផ្ទះគេមិនដឹងអីគេដេកចាស់នោះឯងចាំសួររកម៉ាស់នោះបាត់ទាំងមួកទេណាអូយណែនោះឡាអត់ម៉ាស់អត់ទេមានកម៉ាទេឯងឯងមានកម៉ាដូចជីគាត់បើអានឹងអត់ទៀតអើយអាយអត់ដល់កម៉ាទេហីវាឯងអូនឯងខួតមិនអោយខោអមែអញអានឹងត្រឹមកោឯងលើថាសុខភាពឯងមិនស្រួលទៅមណ្ឌលសុខភាពគេពិនិត្យមើលកន្លែងលោមានអានឹងមែនឯងទុកចាស់តែយល់ទេអូឯងមិនលេងសោកអីណាឯងមិនប្រទេសគេប្រទេសគេពងស្លាប់មនុស្សមកកណោអាគ្រឿនឯងចាប់ដៅវាអីមើលថាសុខភាពឯងស្រួលមិនបាច់ទៅមណ្ឌលសុខភាពឯងចូលក្នុងពីងហ្មងខ្ញុំខ្លួនឯង4 10ថ្ងៃហ្មងចេញមកអកអញ្ចឹងអានេះត្រឹមកូវីដ19ណាអាជីបងឯងកើតកូវីដ21អីនោះអានេះនេះទៅតាមមុនទៅបុយអញនិយាយតាមត្រង់អញមិនរើសអើងពួកឯងបន្តែចំណកាន់ជាងការពីតែយកទៅបើឯងផឹកក្អកលហើយអាផឹកមួយឯងអានេះឥឡូវអញទៅដូចសុខភាពប្រណិតតិចណាចាឥឡូវយើងជុលពីចម្ងាយតោះអានេះអញទៅចាស់មុនអាក្រូចហេអានេះលើកកំដៅគ្នាតិចមកវាបងណាផឹកអីទៀតអញផឹកតាមវាអត់ទាន់វាអមលឹកកន្លះអញតែឥឡូវអញអាក្រោយអញទៅមុនអញទុកឲ្យហើយទុកឲ្យវាផឹកអញទៅមុនអាក្រោយឯងខ្លែមណាវងដែរហេកុំជួយនេះនេះតនអាកាសជួយតិចទៅតនអាកាសល្អថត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  live facebook លឿនថតហើយថាគាត់ឆ្លងជំងឺកូវីដលឿនថតអញថតអញថតអគីសែលឿនលឿនចុះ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 បានបានមកយូរច្រើននេះកុំជាប់អស់ជំងឺអត់តតតថតហ្នឹងហ្នឹងបាទសូមជម្រាបសួរបងប្អូនបងប្អូនឥឡូវនេះខ្ញុំបានជួបផ្ទាល់បាទនិយាយអីអ៊ីនធឺណិតអញអស់លុយហើយហ្នឹងបាទគិតថាក្បាច់ជួបផ្ទាល់គិតថាលោកពូក្រូចទូរស័ព្ទអញអស់លុយហើយអត់ស្អីងោកាត់ហើយនេះនេះលឿនម៉ែចូលចូលឡាយហ្នឹងឡាយហើយហេហ្នឹងហ្នឹងបាទសូមជម្រាបសួរបងប្អូនឥឡូវនេះអូខ្ញុំបានឃើញជួបផ្ទាល់គិតថាលោកពូក្រូចគឺគាត់ដើរឌូដាដួលសន្លប់ភ្លាមហ្មងបាទគាត់ដួលសន្លប់ភ្លាមបាទគ្រាឥឡូវនេះគឺគាត់បានឆ្លងជំងឺអូគេ COVID-19 ហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនជួយ share ផងថាបើឃើញគាត់នៅកន្លែងណាគឺកុំឲ្យគាត់ចូលទីឲ្យសោះបើចិត្តឆ្លងនៅពុកម៉ែបងប្អូនឆ្លងដល់បងប្អូនឆ្លងដល់មិត្តភក្តិរបស់យើងបាទជួយ share ផងមកជួយ share ផង
มึงจะเอาเสียชนะนะเสียชนะปีปอนอยู่อ่ะเฮ้ยนี่เฮ้ยนี่ไอ้จังมันก็จับอารมณ์บ้าบ้านยังไงอะไรนี่พูดคำพวกช่างมันเห็นตะจุยพวกกอดกอดไอ้พวกแค่ใครจังบ้าโอ้ยให้มาสบังไอ้สบียงนั่นนะให้พวกไอ้หมอไปตักตักต่อสบังจังมั้งนี่เธอใส่ไหมเดี๋ยวเลยให้เคยพวกน้ำสมัยอันจังให้อัดจุยเงือกจุยไอ้กอดได้มาพวกไงกอดได้ตึ้งตึ้งเลยตึ้งเออจะน่าเออนักเก็บพวกหอนักเก็บว่าเชี่ยครื้นโอ้ยดังกอดตะนามาพวกมาให้พวกไอ้เยอะใส่แคลมดูสิหุยมีใส่แคลมมีแต่ไอ้หอบเด็ดนะจะได้มาเพลิดเพลินจะอะไรหรือว่านี่ไหมพวกไอ้น่าหวยอันวิตาด้วยอันเอี้ยวคนไอ้ก็รู้ใช่មានចែលៀងដៃកូនណាយើងការពារអញ្ចឹងល្អប្រសើរណាកូនម៉ៃមើលហ៎ហ៎មើលម៉ាអាមើលម៉ាអើយម៉ៃមើលរួចអើយអានេះគិតអញឃើញម្ដងហើយណាហ្នឹងចាត់បច្ច័យតែមែនទេណាកុំចេញពីក្រៅផ្ទះបើគ្មានការអីសំខាន់ទេនៅក្នុងផ្ទះជាមួយម៉ែទៅអូយខ្ញុំមិនហ៊ានទៅណាទេម៉ៃបើម៉ៃខំខ្ញុំជាប់នៅផ្ទះហ្នឹងឲ្យខ្ញុំទៅណាកើតបើសោចាក់មកដល់17ជាន់នោះយើងចូលរួមសហការជាមួយក្រសួងសុខាភិបាលដើម្បីការពារទាំងអស់គ្នាម្នាក់ការពាររៀងខ្លួនទៅវាគ្មានស្អីកើតទេកូនម៉ៃឈរនិយាយឲ្យឆ្ងាយចេះអើឆ្ងាយពីគ្នាចឹងក៏បានដែរហ្នឹងឯងកុំមកអើអេខ្ញុំបាញ់ខ្ញុំប៉ុណ្ណឹងមានអីទេនៅក្នុងផ្ទះនៅកំឲ្យយើងជួបជុំគ្នាច្រើនហ្នឹងហើយនៅក្នុងផ្ទះក៏ដោយក៏យើងការពារដែរយើងការពារទៅគ្រប់ទីកន្លែងមិនថាទៅកន្លែងណាមានមនុស្សច្រើនអីយើងបាញ់ទៅក៏អីតុកអីហ្នឹងកុំខ្មាស់គេបាញ់ទៅត្រូវការបាញ់ទៅកុំខ្មាស់គេសំអាតមិនអាចខ្មាស់គេបានទេកូនយើងបាញ់ចាឈិតហើយមួយទៀតម៉ៃទៅពីណាគេចូលផ្ទះអីម៉ៃបាញ់ទឹកអាកុលទៅឲ្យវាសម្លាប់មេរោគអីពួកអីមេរោគទៅអោមអត់ទៅไอ้อากอลพงแน่ก็มาเธอไล่เลยก็มาโจเตะขย่ำมาตักโกรธไอ้การอาจจะงื้อนั่งก็มาจำลองเตะขย่ำอย่าปราบไอ้ไอ้จังเลยเนี่ยอมไอ้นั่งจำปงปงแต่จำลองโกนอมไอ้เงี้ยนอมไอ้การอาจจะงื้อนั่งการจะงื้อไอ้เกย์อีจิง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 งื้อใครก็ทำได้ไหมอาจจะอาจจะงื้อโกรนาน่ะตั้งปีน้ำมาตักขย่ำการอะไรเช่นไม่เช่นขย่ำตั้งก็มเธอโปเธอไล่เลยจำนักนั่งก็มเธอเพลอអូយឯងដឹងពីណាមកនេះខ្ញុំដឹងពីពូក្រាន់គេលបៃពេញប្រភូមិណា live Facebook អូមេ live Facebook ដេកគេណាគេណែ live ពូក្រាន់ខ្ញុំទៅមើលមិញឲ្យម៉ែមើលទៀតមែនពេលពួកឯងស្លាប់នោះខ្ញុំឃើញអា2នាក់នៅកវ៉ែលណែណែណែមិននិយាយច្រើនឡើយទៅចាញ់អត់ចាញ់អត់ហេខ្ញុំថាមករលុយតិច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 រលុយហ៎មករលុយខ្ចីដឹងខ្លួនឈឺហ្នឹងហ៎ដឹងខ្លួនឈឺមកខ្ចីលុយហ៎មកខ្លួនឈឺបអុយអញហក់ធាក់លុយប្រាប់គ្រួសារខ្ញុំក៏អនាម័យល្អណាស់អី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 តែមិនចេញអីរត់អញប្រាប់ហើយទាត់ងប់លើហ្នឹងតែមិនបាញ់បាញ់កន្លែងហ្នឹងតិចតិចទេកូនអាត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 ាមកហើយគេថា COVID-19នួនមិនធម្មតាប៉ាដល់ក្រសួងសុខាភិបាលទូទាំងសកលមិនថានៅចិត្តនៅឆ្ងាយអាកូវីដនឹងទៅដល់តែយើងកុំខ្វល់ទៅតែពាក់ម៉ាស់លុយសាពូជមិនដុះទៅបន្ទោសគ្រួបជាងផ្សារមិនជាប់ទៅបន្ទោសសំណស្រមោចរោមនំទៅបន្ទោសស្កដេកទៀងខ្លោះកទៅបន្ទោសខ្នើយស្រឡាញ់គ្នាដំបងថាមកពីនិស័យឆ្លោះគ្នារាល់ថ្ងៃថាមកពីកម្មរោស៊ីមិនឡើងទៅខុសខែឆ្នាំចង់ចេះចង់ចាំត្រូវតែខំរៀនងងងងមិនចឹងវិញងងត្រូវហើយធ្វើអីក៏ដោយណាយើងជាសមត្ថកិច្ចក៏ត្រូវមានម៉ាស់មានអីមានអកលមានអីជួយខ្ញុំទុកនៅអីខ្ញុំមិនណាចូលអំអីសួរអំតាមួយមួយពុកអេម៉ាក់អំមកឲ្យរឿងខ្ញុំប្តឹងរឿងអាក្រាន់អីនេះមកឯអំស្ងាត់ឆឹងអីចឹងអូខ្ញុំ
ยมาปอหายโอ้แต่ดันจุนจุนนั่งนั่งนั่งบอมบอมเพลย์การปิดไลน์วิดีโอนั่งนั่งโอ้โหจับบ้านนะจับบ้านนะกําเพลย์สมัติแต่กิจจัดท่าหล่อนะนะน้าอมชาวโชจุดขยมไปไม่ใช่อมปัดเมียนเปียมาเปียไอ้เท่ไอ้ไม่จับกับบ้านไอ้บ้องหยอดรถนายอมก็มาเกะกันที่ขี้เอามามามาโจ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 ไม่บ้านอ่ะโอนเองบอมพ่อบอมพ่ออ่ะเรื่องมันก็จะจังฮะน้อมไอ้ชูใจบอลละไอ้เมนเรื่องไอ้เก๋ไอ้เมตตาปราบเกย์ทางชื่อโควิดเราเจอแล้วปู่ยมสมโตปู่ยมลายเลนยังลายจังบ้านมาอยู่เกย์โจมือชราหนึ่งปู่แน่อาการจังบ้านพอลแบบย้อยดอกบอกลวนไอ้นั่งไอ้เถื่อไอ้มหาชนเกย์โยจะลังนะเกย์เพย์เกย์คลายปู่อ่ะแล้วน่ะโควิดเรื่องกระปงแต่ไวลุกเกย์กระปงแต่กาเปียโรคอ่ะไปทีโดยแต่กาเปียกับไอ้เวริเรียดาจังไงแน่เธอยังอัดมาเนี่ยยมหมดดังท่าบิดดอลตระหนักการนั่งเต้ปู่ยมไล่ยมไล่เลนมวยตะโกรยเลนนั่งยมอ่ะแล้วเจ้าเต้าตัวโยบุยุงกุ๊กแถมมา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 หอบลุ้นเต้า